បន្តជាមិនធម្មតានោះទេទស្សនវិប្លានកេះហឋានថ្មីអ្នកនាងផនសផារីនិងស្វាមីមានភាពស្អាតប្រណិតសិត្តតែមាសត្រជាក់ភ្នែកតម្ដងបន្តថាផ្ទះវិឡាដ៏ស្គឹមស្កៃតម្លៃរាប់សម្ពឺនដុល្លារអ្នកនាងផនសផារីនិងស្វាមីបានសម្ងំសាងសង់អរិយ្យ២មួយឆ្នាំទៅហើយពេលនេះបានរួចរាល់ហើយដោយមកដល់ថ្ងៃទី11ខែមីនាឆ្នាំ2023 គេក៏បានឃើញប дый ប្រពួនមួយគូនេះរៀបចំពិធីចូលនៅផ្ទះវិឡាថ្មីមួយនេះក្នុងកម្មវិធីឡើងកេះហឋានថ្មីនេះនាងផលសភារីនិងស្វាមីបានរៀបចំពិធីយ៉ាងធំដុំនិងអធិកធមយ៉ាងខ្លាំងប្រៀបដូចជាពិធីមង្គលការអញ្ចឹងលើកវិនិច្ឆ័យទៅទៀតនៅក្នុងដំណើរការកម្មវិធីផលសភារីនិងស្វាមីថែមទាំងបានស្លឹកឈុតព្រះថោងនាងនេះសម្เพះផ្ទំដូចរៀបការម្ដងទៀតយ៉ាងណាមិញទស្សនៈភាពនៃពិធីឡើងផ្ទះថ្មីរបស់ ដារស្រីរូបនេះកំពុងត្រូវបានមហាជនអ្នកគាំទ្រចាប់អារម្មណ៍ដែលឃើញថាមានសភីបស្អាតស្អំដល់ប្រណិតទាំងផ្ទះវិឡានិងការរៀបចំនៃវិធីទាំងមូលមើលទៅត្រជាក់ភ្នែកតែម្ដងបានប្រិមិត្តចិត្តគ្រប់របអានបាននេះតេតិនតឹងទស្សនវិជ្ជានៃការឡើងផ្ទះថ្មីរបស់អ្នកនាងផនសផារីដែលយងឃើញមានការរៀបចំយ៉ាងល្អប្រណិតជាទីបំផុតបានហើយឃើញមានការចូលរូម of all sauter ពីយិនមិតចិត្តថ្ងៃ ហើយជាពិសេសនោះគឺមានការដាក់តាំងបង្ហាញសិតតែលុយដុល្លារគ្រឿងអលង្ការមាសពេជ្រទាំងឈុតទាំងឈុតតែម្ដងដែលបងប្អូនមហាជនអ្នកបានទស្សនាហើយគឺថាពិតជាលាន់មាត់សរសើរថាស្វាមីប្តីប្រពន្ធគំរូមួយគូនេះគឺពិតជាទទួលបានជោគជ័យយ៉ាងធំធេងនៅក្នុងមុខដំណាយរកស៊ីបាទហើយអ្វីដែលជាការកត់សង្កត់នោះ ថ្ងៃឡើងផ្ទះរបស់អ្នកទាំងពីរឃើញក៏មានការតាំងរថយន្តដ៏ប្រណិតមានទាំងរថយន្ត Lamborghini ក៏ដូចជារថយន្ត Rolls-Royce ផងដែរបាទហើយរថយន្តនេះគឺដំណ ্লাই មិនធម្មតានោះទេដូច្នេះអាចនិយាយបានថាថ្ងៃសេរីសុស្ដីរបស់អ្នកនាងផនសុផារីនិងស្វាមីគឺបានទាំងព្រមតាមម្ដងបាទទាំងផ្ទះវិឡាដំណ ্লাই រាប់ម៉ឺនទាំងគ្រឿងអលង្ការក៏ដូចជាទឹកប្រាក់យ៉ាងច្រើន គបសំជាមួយនឹងរបជនទំនើបគឺថាទៅទាំងឈុតដែលឃើញហើយគឺថាពិតជាមិនធម្មតានោះទេបាទបាទហើយសម្រាប់ admin មានតកាជូនពរទៅដល់អ្នកទាំងពីរបាទសូមឲ្យទទួលបានជោគជ័យកាន់តែទទួលបានគឺថារឹតតែទទួលបានជោគជ័យទៅលើ目ជំនួយរបស់ខ្លួនក៏ដូចជាសូមឲ្យមានសុខសុភមង្គលនិងជាពិសេសគឺសូមឲ្យមានសុខសុភមង្គលឡើងទៀត ធំឡើងផ្ទះធំតំណឹងខ្ពស់គឺថាហេងចូលហេងតែម្ដងបាទមុនពេលមានអង្គរហ ংস ានេះកាលឡើង